បាទហើយយើងយកតាមពិភពព័ត៌មានធម្មពីបងប្អូនជាប្រវត្តិហ្នឹងថាបំរុងនឹងប្រើអំពើហឹង្សាទៅលើកម្លាំងសមត្ថកិច្ចបាទបំរុងនឹងប្រើហឹង្សាលើកម្លាំងសមត្ថកិច្ចបាទឥឡូវយើងឃើញថានៃកម្លាំងសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនបាទដើម្បីយកទៅសួរនាំហើយបាទបាទនេះគឺជាជនជាតិចិនបាទជនជាតិចិនមិនមែនខ្មែរទេប្រិមត្តជនជាតិបាទគឺជនជាតិចិនផងដែរបាទហ្នឹងយើងយកតាណាវិញបងបើយកតាណាវិញបងយកតាខណ្ឌសិនណាបាទបាទបាទអូបាទប្រិមត្តជនជាតិបាទឥឡូវកំឡុងសមត្ថកិច្ចគាត់បានធ្វើការគាត់ខ្លួនយកទៅសួរនាំនៅខណ្ឌហើយបាទយកសួរនាំនៅខណ្ឌហើយនឹងឲ្យចរាចរផ្លូវគោកធ្វើការវាស់វែងនឹងយកទៅរក្សាទុកនៅក្រុងតែម្ដងបាទឥឡូវនេះទៅហើយបាទគឺបរះជនជាតិចិនបាទបើកបរថយន្តបាទផ្លាកលេខខេមរៈភូមិន្ទបាទបើកបររថយន្តផ្លាកលេខខេមរៈភូមិន្ទដល់ពេលដែលបុកគេហើយមានភៀកគីម្ខាងទៀតបាទភៀកគីម្ខាងទៀតបានធ្វើការហៃផ្លាកលេខចេញតែម្ដងបាទហៃផ្លាកលេខចេញតែម្ដងហើយយើងទទួលភពព័ត៌មានមកតាមបងប្អូនជាពលរដ្ឋហ្នឹងថាជាបាទជា PM ទៀតបាទ PM កាងទីក្រោយបាទហើយនេះគឺជារថយន្តត្រីទំនើបដែលជនជាតិចិនបាទធ្វើការបុកគ្នាបុកគ្នាជាមួយនឹងម៉ូតូហើយបានធ្វើការហែកផ្លាកលេខចេញតែម្ដងហើយក៏យើងសុំបញ្ជាក់ដែរផ្លាកលេខរថយន្តនេះគឺខេមរៈភូមិន្ទបាទបើកបរដោយបរិសុទ្ធជនជាតិចិនបាទចិននេះមានខេមរៈភូមិន្ទជិះរៀបរយមកទូជនបាទហើយក៏មាន PM ម្នាក់ចង់ចេញមកកាងចេញមុខបាទចេញមុខតែម្ដងតែឥឡូវបានហែកផ្លាកលេខហែកអីចេញអស់ហើយផ្លាកលេខក្រោមផ្លាកលេខនេះដូចគ្នានេះបាទមើលបងអត់ធន់ដល់អាមហ្មងដល់ធន់ដល់អាមហ្មងបាទនេះគឺផ្លាកលេខប្រិមត្តជនបាទគឺផ្លាកលេខបាទផ្លាកលេខខេមរៈភូមិន្ទ 2.3287 បាទ 2.3287 បាទនេះគឺជាផ្លាកលេខរបស់រថយន្តដែលបរិសុទ្ធជនជាតិចិនបានធ្វើការបើកបរមិញមិញបាទតែបានជនជាតិចិនបានបើកបរហើយបានប៉ះគេហើយបានមានបាទជនជាតិខ្មែរជា PM ហ្នឹងចេញមុខមក2នាក់បាទចំនួន2នាក់ចេញមកក៏ធ្វើការទាញហែកផ្លាកលេខចេញតែម្ដងបាទហើយមិញមិញហ្នឹងគឺជនជាតិចិនហ្នឹងបំរុងនឹងប្រើអំពើហឹង្សាជាមួយនឹងកម្លាំងសមត្ថកិច្ចថែមទៀតផងដែរបាទនេះគឺជាផ្លាកលេខបាទគឺផ្លាកលេខបាទខេមរៈភូមិន្ទ 2.3287 បាទខេមរៈភូមិន្ទ 2.3287 បាទគឺជាផ្លាកលេខរបស់យន្តត្រីទំនើបដែលជនជាតិចិនបានធ្វើការបើកបរមិញមិញបាទហើយបំរុងនឹងចង់ប្រើអំពើហឹង្សាបាទចង់ប្រើអំពើហឹង្សាជាមួយនឹងកម្លាំងសមត្ថកិច្ចទៀតឥឡូវយើងឃើញថាកម្លាំងសមត្ថកិច្ចបានបញ្ជូនខ្លួនទៅដើម្បីធ្វើការសាកសួរនាំនៅខណ្ឌបាត់ហើយបាទហើយចំណែកឯរថយន្តនិងម៉ូតូទុកឲ្យខាងបាទកម្លាំងសមត្ថកិច្ចចរាចរផ្លូវគោកនឹងធ្វើការវាស់វែងដើម្បីយករក្សាទុកនៅក្រុងតែម្ដងបាទហើយតើមានច្បាប់ខ្មែរនឹងអនុញ្ញាតឲ្យជនជាតិគេនឹងមានអត្តអីស្អីបានបើកបរអត់សញ្ជាតិគេទៅមានឬអត់បើនឹងសុខគេសញ្ជាតិគេអត់មានរឿងសញ្ជាតិគេនឹងអត់មានឥឡូវពូនិយាយបើកបរទេណានឹងហើយអត់ទៅអត់មានតើរដ្ឋថាបាលយើងជួយដោះស្រាយយ៉ាងណាដើម្បីកំសញ្ជាតិគេមានបានបើកបរឬឲ្យបើមានបានបើកបរគឺអំពើពុកលួយឯងសុកបានក្នុងក្រែបាទហ្នឹងហើយបើប្រទេសគេគេអត់មានទេតើសញ្ជាតិគេក៏អត់មានសិទ្ធិបើកបរទេមានសញ្ជាតិគេនេះបើកបរបាទគឺសញ្ជាតិខ្មែរយើងមានសញ្ជាតិខ្មែរយើងបើកបរទទួលខុសត្រូវខ្លួនឯងទោះបីខុសទៅត្រូវដល់ក៏ខ្មែរយើងទទួលខុសត្រូវខ្លួនឯងហ្នឹងណាមែនទេហ្នឹងហើយខ្ញុំនិយាយប្រាប់បងប្អូនទេជួនអស់
យើងគួរប្រចាំណាអស់គ្នាដឹងហើយប្រាប់នឹងរដ្ឋាភិបាលយើងឲ្យបង្រឹតបន្តឹងរឿងខាងក្រៅគេនោះមកហ្នឹងហើយសូមដាច់ទៅជួយជួយរឹតបន្តឹងនៅខាងសុកបានខាងក្រៅគេប្រាប់ចឹងហ្នឹងហើយអត់មែនតើនឹងចំប្រាប់ឲ្យត្រង់ចុះពូមានពីអីសំណូមពរអីពូសំណូមពរថាឥឡូវបើសេចក្ដីគេមានបានបើកបោដែរសេចក្ដីយើងវាអស់ហើយការងារធ្វើហើយមានសិទ្ធទេចុងសេចក្ដីយើងអត់មានសិទ្ធទេចឹងសេចក្ដីណាមកក៏មកមានសិទ្ធធ្វើបានបន្តិចមានបានបើកបោមានឈីមានបែកអីត្រឹមត្រូវវិញនេះអីហើយហើយចុះខ្មែរយើងរស់នៅដើម្បីអីណាសេចក្ដីគេមកធ្វើតែលុយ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 មកឲ្យឯងធ្វើអស់សោកបានទាំងអស់អាយអាយខ្មែរយើងបានអីហ្នឹងហើយខ្មែរយើងខំរៀនខំសូត្របានបើកបោទៅរៀនសូត្រទៅបានពឹកនេះបើអីទៅបានបើកបោទៅដើម្បីប្រទេសគេគេមិនដែរយកឡានមកប្រទេសគេមកទេបាទឥឡូវពួកពួកអាចបញ្ជាក់តិចទៅនៃការហេតុព្រោះថាចរាចរខាងលើនេះគឺម៉ូតូបើកមកពីណារថយន្តបើកមកបាទម៉ូតូបើកមកចំពីទិសខាងលិចមកហ្នឹងហើយបាទហើយឡានវាអត់មានម្ងងទេវាបត់យកមកបុកយកបណ្ដោយបុកយកដែរបាទបុកយកបណ្ដោយតែក្បិតហ្នឹងគាត់ជីកតាមបណ្ដោយផ្លូវតាមពណ៌លទីក៏បំរងបត់ចូលហ្នឹងកាសញៀនតានជាតិនំពេញហ្នឹងមែនបងបាទហ្នឹងហើយអរបេបបត់គឺអត់ម្ងងទេវាម្ងងទេបត់យកមកបុកយកបណ្ដោយណាមួយអត់ទាន់ផឹកអត់មានផឹកភ្លើងស្តុបទេមួយច្រើនយកបង្គោលភ្លើងស្តុបយើងមិនទៅហួសភ្លើងស្តុបថាជា3ម៉ាត់ឬក៏4ម៉ាត់ខ្ញុំយើងមើលក្នុងស្ទឹកនេះបាទបាទយើងសុខពងចោចចរាចរឲ្យមកណាយើងសុខពងបងចរាចរឲ្យមកជំនិតចិនហើយចុះជន់រងគ្រោះហ្នឹងជាស្រីឬក៏ប្រុសដែរបងប្រុសប្រុសបីប្រហែលជាប្រហែលបង60ឆ្នាំ60ឆ្នាំគាត់រងរបួសត្រង់កន្លែងណាខ្លះដែរអូគាត់ត្រង់ក្បាលឈាមហូរច្រើនអូត្រង់ក្បាលមិញអស់លីងហើយមិនប្រហែលជាប៉ុណ្ណឹងយ៉ាងម៉េចតែក៏ដួលភ្លាមៗគាត់នៅកម្រើកបានគាត់នៅស្ដោះឈាមស្ដីចេញបានអូអញ្ចឹងមានន័យថាគាត់អត់តន់អីទេបាទតែសុខភាពដាក់ស្មីនេះទីកើតនេះនៅចិត្តតែគាត់មកស្រួលតន់ពេលវេលាបាទបាត់កាច់យកហ្មងវាកាងជន់ចិត្តចិនកាងទៅបាទអរគុណបងបាទប្រិមត្តទូតសង្គមជនបាទហើយយើងសូមបញ្ជាក់នៃករណីគ្រោះថ្នាក់ខាងលើនេះគឺយើងបញ្ជាក់ថាម៉ូតូបានជិះមកទិសខាងលិចបាទមកដល់តែចំណុចកាត់ហើយផ្លូវបត់ចូលអាកាសញ្ញានតានជាតិភ្នំពេញនេះក៏បានជួបនឹងគ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងរថយន្តត្រីទំនើបដែលជិះតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទបំរុងនឹងបត់ចូលអាកាសញ្ញានតានជាតិភ្នំពេញក៏មិនបាននឹងប្រអងទេបាទមិនបានចាប់ប្រាំងចាប់អីដូចជាវាយភ្លើងសញ្ញោដើម្បីឲ្យជាតិសញ្ញាទេបាទគឺឲ្យបើកបေါ်នេះគឺជាជនជាតិចិនផងដែរបាទហើយចំណែកឯរថយន្តនឹងរងការខូចខាតខាងមុខបាទគឺថាតាមសម្ដីប្រជាពលរដ្ឋបានបញ្ជាក់ហ្នឹងថាជីកមកអត់ប្រអងទេអត់ចាប់ប្រាំងទេប្រិមត្តជនជនបាទជីកមកបុកយកតែម្ដងហើយបងប្រុសម្នាក់ដែលគាត់ជាម្ចាស់ម៉ូតូហ្នឹងគឺថារងរបួសបាទរងរបួសឥឡូវបានបញ្ជូនទៅឯមន្ទីរពេទ្យសម្ភពដាក់ថ្មីបាត់ហើយបាទយកទុំបញ្ជាក់បាទនៃម៉ូតូរបស់បងប្រុសដែរម៉ូតូរបស់ជនរងគ្រោះផងដែរបាទតែម៉ូតូជនរងគ្រោះគឺពាក់ស្លាកលេខបាទពាក់ស្លាកលេខភ្នំពេញ1 SV62-08 បាទភ្នំពេញ1 SV62-08 បាទម៉ាក Honda Scoopy បាទបាទសិនយកពុកណាបងប្អូនណាកំពុងតែទស្សនានេះអាចស្គាល់បាទសូមមេត្តាតាក់ទងក្នុងក្រុមគ្រួសារគាត់ដើម្បីឲ្យមកទទួលយកម៉ូតូក៏ដូចជាទៅមើលជំងឺរបស់លោកពូនៅមន្ទីរពេទ្យបាទសម្ភពអ្នកស្មីផ្ទាល់តែម្ដងហើយចំណែកឯម៉ូតូនេះគឺថារងការខូចខាតផ្នែកខាងមុខបាទទាំងកបាំងទាំងកតុយត្រីបាទតែខ្ទេចហីបាទប្រិមត្តទស្សនជនបាទយើងក៏សូមបញ្ជាក់ទីតាំងកន្លែងកាត់ហេតុដែលនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីកែងនឹងផ្លូវចូលអាកាសញ្ញានឋានអន្តរជាតិបាទភ្នំពេញ
បាទដែលស្ថិតនៅក្នុងសកាត់កកាប1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផ្ទាល់តែម្ដងដែលកាត់ហេតុនៅវេលាម៉ោង2ជាងបាទត្រូវនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2019នេះផងដែរបាទហើយយើងឃើញថាម្ចាស់ម៉ូតូបាទវ័យប្រហែល60ឆ្នាំជាងបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យសុខភាពថ្មីបាទទៅហើយកំពុងតែថ្មីបងសួរគេបងបងខាងក្រុមហ៊ុនសាគាត់មែនមែនចូលឡានប៉ះមួយឡានបងប៉ះមួយឡានបងបាទប្រិមត្តទស្សនិកជនបាទឥឡូវគឺយើងសូមបញ្ជាក់ថាក្រុមគ្រួសាររបស់បងប្រុសដែលជាម្ចាស់ម៉ូតូម៉ាក Honda Scoop 2នេះបានមកដល់នឹងកន្លែងកាត់ហេតុហើយបាទបានមកដល់នឹងកន្លែងកាត់ហេតុហើយនេះមកហើយបងមកនេះគាត់ថាគាត់ក្រុមគ្រួសារខាងម៉ូតូព្រោះឲ្យនាំមកបានហ្នឹងពេលនោះចិនទៅអត់ទេសមាជិកយកចិនទៅខណ្ឌទៅបងយកដើម្បីធ្វើការសាកសួរនោមឥឡូវនិយាយខ្ញុំឡាយបងឯងនិយាយទៅពីយ៉ាងមកយ៉ាងខ្លះនិយាយបានណាអូននេះបងប្អូនបងបងនិយាយមួយសមាជិកទេបងទៅវិញទៅយ៉ាងណាមកនិយាយក្រុមទូសាខាងម៉ូតូទីទៀតម៉ូតូរបស់កៅហើយវ៉ៃទៅបាយមកហើយមកដល់ម៉ូតូណាបាទហើយដល់កាច់ប្រាក់នេះគេបារានមានពីណាធំនេះធំដល់កាច់ប្រាក់នេះមានថាអាការៈទូចសម្រាប់វាដាក់កញ្ចក់តែអាហ្នឹងផ្លាក់លេខដែរវាដូចផ្លាក់លេខដែរនេះឲ្យគាត់មើលទៅនេះគេបាត់អស់ទេមើលបញ្ញវន្តបញ្ញវន្តហ្នឹងហើយតែមានបានថតជាប់អាពេលផ្លាក់លេខនៅជាប់ឡានគាត់បានមកទីនេះមកទៀតរត់គាត់គាត់ហាយចុះហាយយកហាយយកហាយយកបងអត់មានណាអត់មានបងបងណាថតជាប់ពេលអត់តាន់ហាយចេញពីម៉ូតូខ្ញុំគាត់ថតម៉ូតូថាចូលទៅថតដែរតែគាត់គុំតាហាយហើយគាត់បានចូលក្នុងឡានហ្នឹងខ្ញុំបោះចូលក្នុងឡានគាត់ហ្នឹងឯងបោះចូលកន្លែងណាខ្ញុំនេះបោះចូលក្នុងឡានបោះចូលក្នុងឡានបាទប្រិមត្តទស្សនិកជនបាទយើងសូមបញ្ជាក់នៃរថយន្តនេះគឺពាក់ស្លាកលេខខេមរភូមិន្ទបាទហើយមកហ្នឹងគឺជនជាតិចិនម្នាក់ហ្នឹងបំរុងនឹងប្រាអំពើហឹង្សាទៅលើកម្លាំងសមត្ថកិច្ចបាទហើយដោយមានបាទបុរស2នាក់មិនដឹងថាជាយអ្នកណាទេបាទគឺថាគាត់បានធ្វើការនេះតែម្ដងប្រិមត្តជនបាទធ្វើការកាងញាងឲ្យជនជាតិចិនតែម្ដងបាទដែលជនជាតិចិនហ្នឹងបំរុងនឹងប្រាអំពើហឹង្សាទៅលើកម្លាំងសមត្ថកិច្ចក៏ដូចជាបាទប្រជាពលរដ្ឋហើយជនជាតិចិននេះបើកបានបើកបោបាទរថយន្តត្រីទំនើបមួយគ្រឿងបាទដែលពាក់ស្លាកលេខខេមរៈភូមិន្ទបាទគ្រាន់តែជីបាទគឺយើងយកប្រពន្ធព័ត៌មានមកថមពីបងប្អូនប្រជាពលរដ្ឋហ្នឹងថារថយន្តនេះគឺជនជាតិចិនម្នាក់បានជួលពីបរិសម្នាក់បាទបានជួលពីបរិមម្នាក់ជួលជីកតែម្ដងបាទជួលជីកពាក់សារផ្លាក់នេះខេមរៈភូមិន្ទបាទនគរបាលខេមរៈភូមិន្ទនេះជាជនជាតិចិនបាទខេមរៈភូមិន្ទនគរបាលខេមរៈភូមិន្ទនគរបាលបាទគាត់ខ្លាំងជាងប៉ូលីសទៀតប៉ូលីសម៉ូតូប៉ូលីសឡានប៉ូលីសខ្លះអត់មានខេមរៈភូមិន្ទអត់មាននគរបាលទេប្រិមត្តជនជនបាទពេលដែលជួលឲ្យជនជាតិចិនជីកឲ្យតែពេលដែលបុកលៀមក្រាច់ចោះមកហែកផ្លាក់លេខបោះចូលឡានផ្លុកតែម្ដងបាទដោះចុះមកហែកផ្លាក់លេខខ្លួនឯងបោះចូលឡានក្ដុកបាទគ្មានអ្នកណាដឹងមានអ្នកណាតន់តែម្ដងបាទឥឡូវយើងគង់ស្វែងរកផ្លាក់លេខរបស់គាត់បាទ
បាទហើយយើងឃើញថាជនជាតិចិនមួយរោគមកអញ្ចឹងគឺបានកម្លាំងសមត្ថកិច្ចធ្វើការយកទៅខណ្ឌដើម្បីធ្វើការសាកសួរនាំតែម្ដងឥឡូវយើងឃើញថានៃក្រមគ្រួសារខាងលោកពូដែលបានជួបគ្រោះថ្នាក់ចរាចរណ៍ដែលជាម្ចាស់ម៉ូតូស្គប2នេះគឺបានមកដល់នឹងកន្លែងកើតហេតុហើយឥឡូវគាត់បានកំពុងតែធ្វើដំណើរទៅមើលបាទមើលក្រមគ្រួសាររបស់គាត់ដែលបានជួបនឹងគ្រោះថ្នាក់ចរាចរណ៍នៅមន្ទីរពេទ្យសម្រាប់ភាពបាទសម្ភពតែថ្មីតែម្ដងអីបងហោបងអូនបងអូនចូលបងមកតែរ៉ាប់ពេលហ្នឹងបែរមិនទីណាអីគាត់និយាយបែបបែបនិយាយបាក់បាក់មិញបាក់មិញនិយាយកောင်းគាត់ជុំមិញបាទប្រិមត្តទស្សនិកជនបាទឥឡូវគឺយើងសុំបញ្ជាក់បាទឡានបលីខ្លះឡានពេអឹមខ្លះអត់មានខេមរៈភូមិមិនអត់មាននគរបាលទេបាទហើយឡាននេះគឺជនជាតិចិនបើមិននគរបាលខេមរៈភូមិមិនបាទគឺនៅផ្លូវនេះគឺភាកច្រើនបាទគឺជនជាតិចិនតែម្ដងដែលពាក់ស្លាកលេខខេមរៈភូមិមិននគរបាលខេមរៈភូមិមិននគរបាលពេបុកគេហាយចោលបាទពេបុកគេហើយហាយដាក់ចុកហាយបោះចូលឡានប្លុកតែម្ដងបាទបោះចូលឡានប្លុកតែម្ដងបាទហើយយើងសូមបញ្ជាក់ដែរជនជាតិចិនមិញមិញហ្នឹងក៏បំរុងនឹងប្រាអំពើហឹង្សាទៅលើកម្លាំងសមត្ថកិច្ចបាទហើយដោយមានមនុស្ស2នាក់ដែលចេញមុខកាងញាងឲ្យជនជាតិចិនផងដែរហើយអ្នកចេញមុខកាងញាងឲ្យជនជាតិចិននោះគឺជាជនជាតិខ្មែរបាទដែលជា PM ទៀតបាទប្រិមត្តទស្សនិកជនបាទយើងយល់ពិភពព័ត៌មានបឋមទេបាទតែយើងទទួលបានពីបងបងដែលគាត់ស្គាល់ម៉ាកឡានដែលគាត់ដូចជាគាត់បានកត់លេខកូដឡានបាទកត់លេខកូដឡានហើយចង់ដឹងថាឡានហ្នឹងមានពន្ធសម្រាប់ចូលប្រទេសខ្មែរឬក៏អត់ទេបាទគាត់បានបញ្ជាក់ថារថយន្តម៉ាកសេរីទំនើបនេះគឺអត់ទាន់មានបង់ពន្ធចូលរាជធានីភ្នំពេញទេបាទអត់ទាន់មានបង់ពន្ធចូលទេបាទថារថយន្តគឺអត់ពន្ធដែរម្ដងបាទរថយន្តនេះគឺគ្មានពន្ធទេបាទគឺអត់ទាន់បង់ពន្ធចូលនៅក្នុងប្រជាធិបតេយ្យកម្ពុជានៅឡើយទេបាទដែលយើងទទួលពិភពព័ត៌មានបាទហំពីបងប្អូនប្រជាពលរដ្ឋដែលគាត់ស្គាល់ម៉ាកឡានដែលគាត់ជំនាញខាងមើលឡានមើលរថយន្តនេះផងដែរបាទគាត់បានបញ្ជាក់ហើយគេថាគ្មានការបង់ពន្ធចូលទេបាទបាទគឺកន្លែងកាត់ហែនេះនៅតាមបណ្ដោយផ្លូវសហព័ន្ធនទីកាយយ៉ាងផ្លូវចូលអាកាសញ្ញានឋានជាអន្តរជាតិភ្នំពេញបាទដែលស្ថិតនៅក្នុងសង្កាត់កាកាប1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះផ្ទាល់តែម្ដងបាទហើយនេះគឺជារថយន្តស្រីដំណើរបាទផ្លាក់លេខតែមហែកមិញទេបាទ
ផ្លាក់លេខទៅប្រហែលតែមិញមិញទេនេះព្រមមិនដល់នៅក្នុងស្អិននៅឡើយទេបាទទៅប្រហែលតែមិញមិញទេបាទទៅប្រហែលមិញមិញទេបាទឥឡូវយើងទៅមើលកន្លែងមើលម៉ូតូវិញបាទម៉ូតូដែលម៉ូតូលោកពូដែលជាជនរងគ្រោះបាទបាទថារងការខូចខាតផ្នែកខាងមុខបាទផ្ទៃខាងស្ដាំឬជាប្រទុយបាទគេហៅថាទុយត្រៃប្រិមិត្តបាទបាទប្រិមត្តទស្សនិកជនបាទយើងសូមបញ្ជាក់នៅទីតាំងកន្លែងកើតហេតុម្ដងទៀតដែលនៅតាមបណ្ដោយផ្លូវថាពន្ធស៊ីកែងនឹងផ្លូវបាទអាកាសញ្ញឋានអន្តរជាតិភ្នំពេញបាទហើយថានៅក្នុងសកាត់កកម្មមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះផ្ទាល់តែម្ដងដែលនៅវេលាម៉ោង2ជាងបាទ2ជាងត្រូវថ្ងៃទី17ខែកុម្ភៈឆ្នាំ2019នេះផងដែរបាទហើយយើងសូមបញ្ជាក់នៃបងប្រុសដែលបានបាទជួបគ្រោះថ្នាក់ចរាចរណ៍នេះគឺជាម្ចាស់ម៉ូតូនេះបានរងរបួសហើយបានបញ្ជូនទៅមន្ទីរពេទ្យសម្រាប់ព្យាបាលសង្គមរយៈថ្មីបាត់ទៅហើយការញូដល់ហើយបាទដល់ហើយអត់ទាន់ឃើញបងទេបាទបាទប្រិមត្តទូទាំងជនបាទឥឡូវយើងទៅទស្សនានៃរថយន្តចង់ដឹងថារងការខូចខាតផ្នែកខាងណាខ្លះបាទបាទហើយនេះជារថយន្តសេរីទំនើបដែលពាក់តាក់លេខកាមេរ៉ាភូមិមុនហ្នឹងឥឡូវបានប៉ះគេហើយបានធ្វើការហែកផ្លាកលេខចេញពីរថយន្តបាទហើយក៏បោះចូលឡានផ្លុកតែម្ដងបាទគឺយើងមកអត់តាន់ទេយើងបានតែប្រឌិតត្រឹមប្រឌិតយករូបភាពនៅខាងមុខមិនតិចតិចទេហើយចំណែកឯម៉ូតូចំណែកឯរថយន្តនេះគឺថារងការខូចខាតផ្នែកខាងមុខបាទផ្នែកខាងមុខបាទគេថាធ្លាក់កាងតែម្ដងបាទក៉ប៉ិតខាងមុខតែម្ដងបាក់បោរជនជាតិចិនទេបាទឥឡូវយើងចង់ដឹងពីព័ត៌មានឯកច្បាស់យើងទៅធ្វើការសាកសួរបាទពីបងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នករដ្ឋមន្ត្រីជីកកាត់មិញឃើញតែឲ្យដឹងពីព័ត៌មានមុខប្រលានបាទហ្នឹងហើយមុខប្រលានមានហោះថ្មីបាទប្រលានមានហោះថ្មីប្រិមត្តទស្សនិកជនបាទហើយនេះគឺជាស្នាមបាទស្នាមនៃប្រិមត្តទស្សនិកជនហើយនេះគឺជាបាទកងរាជអាវុធហត្ថបាទនេះកងរាជអាវុធហត្ថតាំងពីឆ្នាំ2018បាទបាទយើងក៏សូមបញ្ជាក់ថាយកតាមពិភពព័ត៌មានបាត់អំពីបងប្អូនប្រជាពលរដ្ឋហ្នឹងតាម្ចាស់រថយន្តហ្នឹងគឺជា PM បាទម្ចាស់រថយន្តហ្នឹងគឺ PM បាទតែបានជួលឲ្យជនជាតិចិនបើកបរបាទបានជួលឲ្យជនជាតិចិនបើកបរបាទឥឡូវយើងរកពិភពព័ត៌មានទាំងអស់គ្នាផងដែរបងមួយទៀតបងមួយទៀតច្បាស់បងនិយាយដឹងច្បាស់ដែរបងបងដែរតាតែបងឲ្យដឹងហ៎បងហើយនេះគឺតាមានខ្ញុំឃើញឃើញយកស្ដាយខ្ញុំឃើញបាទដែលនៅមុខនឹងហ្មងនៅមុខដែរអ្នកមុខឆ្លោះជូនដែលឆ្លោះជូនពលាននេះតោតោបើក្រុមមករថយន្តនឹងបើកបោរជនជាតិចិនមែនបងជនជាតិចិនបងជនជាតិចិនហើយលឺថាមានដាក់ផ្លាកលេខខេមរៈភូមិមិនទៀតមុនហ្នឹងបងបាទបាទបាទឥឡូវបកចេញបានដែរបងបាទបាទបកចេញបានដែរហើយបងគួរបញ្ជាក់តិចមើលថាជនជាតិចិនមិញមិញហ្នឹងពេលកំពុងសមត្ថកិច្ចធ្វើការសាកសួរនោមហ្នឹងបំរុងនឹងប្រើអំពើហង្សាអត់ទេបង
ខ្ញុំវាអត់ដឹងដែរបងខ្ញុំវាតែគេថាទេតែអ្នកដឹងគាត់គាត់បណ្ដាបាត់ហើយមិញដឹងប៉ិតគាត់បាត់តាហើយហើយអ្នកដែរដឹងក៏អត់មានអាចបដោះបើសុភាមកយើងបានបាទដល់យើងដឹងណានៅគូអត់សូវដឹងណាមិនដឹងដែរបងខ្ញុំឃើញតែប៉ុណ្្នឹងឆ្លើយប៉ុណ្្នឹងទេបាទចុះបងមានដឹងថាមិញជនជាតិចិនហ្នឹងគឺមានគ្នាដែលជាជនជាតិខ្មែរ2នាក់ដែលកាងគាត់ដែរបងកាងឲ្យគាត់គឺខ្មែរ2នាក់ហ្នឹងណាក៏ឃើញដែរបងមួយអាវក្រហមមួយហើយខ្ញុំសងសួរជាបងរថយន្តហ្នឹងបើកប្រមាណអ្នកដែរបងរថយន្តហ្នឹងរថយន្តតាម្នាក់ទេតាម្នាក់ថាតាម្នាក់ទេជាជនជាតិចិនហើយទីគីខាងម៉ូតូបើកប្រមាណអ្នកដែរម៉ូតូខ្ញុំម្នាក់ដែរពូឃើញមកបាទម្នាក់ដែរហើយពូអាចជាអ្នកដែរហើយជនជាតិចិនហ្នឹងគេយកតាណាបានដែរពូជនជាតិចិនហ្នឹងគាត់ទៅមិនស្អីប៉ូលីសយកទៅកន្លែងគាត់បាត់ហើយខណ្ឌបាត់យកទៅខណ្ឌបាត់ហើយបាទហើយមុនហ្នឹងខ្ញុំឮថាមានការឆោលយ៉ាងម៉េចដែរពូជួយបញ្ជាក់តិចមកពូតាមពេលមិនបានទស្សនាអត់ដឹងទេពូទៅគាត់ខ្ញុំមកដឹងតាមចិនហ្នឹងវាទេហើយម្ចាស់ឡានពូវាហើយដល់ពេលម្ចាស់ឡានហ្នឹងមកគាត់ថាគាត់ជាម្ចាស់ឡានអញ្ចឹងគាត់ឲ្យចិនបោកផ្លាកលេខនេះទុកបាទអូមានន័យថារថយន្តហ្នឹងម្ចាស់ឡានផ្សេងហើយអ្នកដែលបើកបោរថយន្តហ្នឹងគឺមិនមែនម្ចាស់ឡានទេគឺជាជនជាតិចិនប៉ុន្តែដែលគាត់បានបើករថយន្តហ្នឹងគឺពាក់សាក់លេខខេមរៈពូមិនបាទបាទហើយដល់ពេលម្ចាស់ឡានមកដល់ព្រៀមគាត់ឲ្យបោកផ្លាកលេខរថយន្តទៅទុកបាត់ទៅហើយបាទបាទហើយមានអ្នករត់នៅពោះប្រមាណណាពូតែម្នាក់ម្នាក់ប្រុសឬស្រីបងប្រុសឥឡូវទៅពេទ្យណាលោកពូពេទ្យសុភពរស្មីបាទបាទសុភពរស្មីបាទបាទបោះធ្ងន់ណាលោកពូមុនហ្នឹងឃើញគាត់ជួបខ្មិញថាឥឡូវហ្នឹងបលិថាគាត់និយាយបានហើយមុនហ្នឹងមានការបកកាយជាមួយសមាជិកយើងណាលោកពូមានមុនហ្នឹងមានការបកកាយគ្នាជាដល់វាជនជាតិចិនហើយនឹងសមាជិកយើងលោកពូមានបានបកកាយគ្នាលោកពូមុនហ្នឹងបកកាយគ្នាមានសូថាអ្នកដែលមកជាមួយម្ចាស់ឡានហ្នឹងបាទតើបាយបលិកគឺថាម្ចាស់រថយន្តជាតិជុតចិនចិនហ្នឹងឬក៏ម្ចាស់រថយន្តជាតិខ្មែរអូមានន័យថាមិនមែនតកងរថយន្តទេដែលរអវាយទៅសមាជិកគឺខ្មែរដែលជាម្ចាស់រថយន្តនោះតតែម្ដងគាត់ដល់មានការប្រើប្រាស់អង្គរសាទៅលើសមាជិកយើងគាត់រអវាយបាទបាទអរគុណលោកពូបាទនេះគឺជាការបញ្ជាក់បាទពេលមកទស្សនកិច្ចជនបាទហើយនេះជាការចំជាក់របស់លោកពូដែលជាប្រជាពលរដ្ឋដែលគាត់បានឃើញហេតុការណ៍នេះច្បាស់តែម្ដងហើយបានបញ្ជាក់មកក្រុមសាព័ត៌មានធានីរបស់យើងខ្ញុំហ្នឹងគឺតកងរថយន្តបាទជាបាទគឺម្ចាស់រថយន្តហ្នឹងគឺបាទម្ចាស់ផ្សេងបាទម្ចាស់រថយន្តផ្សេងហើយអ្នកបើកបររថយន្តហ្នឹងផ្សេងបាទហើយអ្នកបើកបររថយន្តហ្នឹងគឺជាជនជាតិចិនបាទហើយចំណែកឯម្ចាស់រថយន្តហ្នឹងគឺជនជាតិខ្មែរទេបាទហើយតែយើងទទួលព័ត៌មានបឋមពីបងប្អូនជាពលរដ្ឋហ្នឹងបានបញ្ជាក់ថាគាត់បានបំរុងនឹងបាទធ្វើការតាក់ទួលនាំទៅខាងចិនហើយខាងចិនមិនសុខចិត្តខាងចិនរត់ទៅវិញទៅមកទៅវិញទៅមកបាទរត់ទៅវិញទៅមកទៅវិញទៅមកហើយក៏មានការបំរុងនឹងចង់បាទបំរុងនឹងចង់ប្រើអំពើហង្សាទៅលើកម្លាំងសមត្ថកិច្ចផងដែរតែមិនទាន់នឹងបានប្រើអំពើហង្សាទេគ្រាន់តែរកនឹងប្រើអំពើហង្សាតែប៉ុណ្ណោះបាទជួបការឡាយទាស់ជួបគ្នាទៅបាទប្រិមត្តជនដែលយើងសូមបញ្ជាក់នៃទីតាំងកន្លែងកើតហេតុម្ដងទៀតដែលនៅតាមបណ្ដោយផ្លូវផាក់ពន់រស្មីដែលស្ថិតនៅក្នុងសង្កាត់កាកទី1ខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញនេះតាមម្ដងបាទអរគុណខ្លាំងណាស់ប្រិមត្តដែលចំណាយពេលវេលាបាទយើងចំណាយពេលវេលាចូលរួមទស្សនាក៏ដូចជាចូលរួមខមមិនបាទហើយសិនជាបងប្អូនណាមានមតិក៏ដូចជាមានយោបល់យ៉ាងម៉េចខ្លះសូមមតិខមមិនមកខ្ញុំនឹងធ្វើការផ្សាយបន្តផ្ទាល់តែម្ដងបាទនេះគឺថារងការខូចខាតនេះក៏រថយន្តបាទកាងរថយន្តកងរាជអាវុធហត្ថបាទកងហោ2018
បាទនេះគឺជាកណ្ដាស់បាទបាទកណ្ដាស់នេះមានតែលក្ខណៈការទៅខ្លួនគាត់ទេគាត់ដាក់បាក់អូលោកពូលោកពូអាចជែកទីបានទេលោកពូអូឡាននឹងវាបើកប្រជាអញ្ចឹងទៅទៅបុកម៉ូតូហើយទៅពីអញ្ចឹងមានប៉េអមនឹងកាងអូតាជាម្ចាស់ឡានហើយទៅពីអញ្ចឹងឲ្យបកផ្លាលេខនឹងចេញបកផ្លាលេខឡាននឹងចេញបាត់ហើយបាទហើយទៅពីអញ្ចឹងនិយាយគ្នាអត់ស្ដាប់បានទេថាម៉ូតូទៅបកឡានតើក៏ពិតឡាននឹងជិះខុសច្បាប់ចរាចរណ៍ហើយឡាននឹងជាឡានចិនបើកពីមិនមែនឡានខ្មែរបើកទេបាទបាទហើយទៅពីគឺទៅបុកនឹងកំរោលអញ្ចឹងហូចបានខ្ញុំអត់ខ្ញុំជាប្រជាជនខ្ញុំនឹកឃើញថាបាទអូយុទ្ធធរឲ្យគ្នាទៅខ្មែរដូចគ្នាបាទបាទបាទខ្ញុំជួយបំភ្លឺបាទប៉ុណ្ណឹងបាទសូមអរគុណហើយទៅពេលជួយបញ្ជាក់នេះលោកពូហើយដោយសារតែខ្ញុំបានធ្វើការមកឡាយនឹងមិនទាន់នៅហេតុការដែលលោកពូឃើញណាអញ្ចឹងមានន័យថារថយន្តហ្នឹងគាត់ធ្វើការបើកបោប្រច្រាស់ទិសបាទគាត់បើកក្នុងបើកបោក្នុងទិសដៅពីខាងណាមកវិញបងពីម៉ូតូបើកពីលិចមករបស់គាត់ស្របផ្លូវរបស់គាត់ត្រូវរបស់គាត់ច្បាប់ចរាចរណ៍តែឡានវាបើកបត់ចូលតែវាបត់ចូលដល់គេបត់ចូលពលានបាទតែបត់នឹងបើកចូលពលានក្នុងនោះដល់បច្ច្រាស់ទិសបាទដល់បច្ច្រាស់ទិសហ្មងហើយមកដល់ចំណុចកាន់ហេតុរថយន្តក៏បានបុកជាមួយនឹងម៉ូតូស្គប2ពេញដំណឹងបាទបាទធម្មតាឲ្យបរោះម្នាក់រងរបួសធ្ងន់ត្រូវរថយន្តសម្បុយបញ្ជូនទៅទីពេទ្យបាត់ទៅហើយបាទបាទហើយមុននឹងខ្ញុំលើថាមានការបកកាយគ្នាជាមួយសមាជិកនៅម្ចាស់រថយន្តព្រោះតកង់រថយន្តផ្សេងម្ចាស់រថយន្តផ្សេងតែរថយន្តនឹងជាជិះចិនបាទម្ចាស់ហ្នឹងចង់កាងកាឡានរបស់គាត់គាត់ឲ្យចិនជួលឲ្យចិនបើកហ្នឹងគាត់ចង់ថាកុំឲ្យមានបញ្ហាអីចង់ឲ្យចិននឹងគេខ្លួនបាទដើម្បីកុំឲ្យមានដំណោះស្រាយបាទមិនចង់ប្រឈមមុខនៅក្នុងផ្លូវច្បាប់គាត់ព្រោះគាត់ជាអ្នកបង្កហេតុបាទហើយដល់ពេលអញ្ចឹងទៅបានគាត់ជាម្ចាស់រថយន្តហ្នឹងគាត់ចង់ចេញមុខកាងទាំងអស់ម្ចាស់រថយន្តនឹងចង់ចេញមុខកាងទាំងអស់ព្រោះថាតែគាត់លោកពូសង្ស័យថាម្ចាស់រថយន្តនឹងគឺជាអ្នកជួរថយន្តឲ្យគាត់ដល់ជាភិក្ខុចិនជាតកង់រថយន្តនឹងត្រូវគេពីមុនមកខ្ញុំគាត់មកដល់ភ្លាមពេលកាហេតនឹងគាត់និយាយថាគាត់ជាម្ចាស់រថយន្តនឹងដែលគាត់ជួលឲ្យចិនហ្នឹងបាទឥឡូវគាត់ឲ្យដកផ្លាលេខនឹងចេញបាទចុះម្ចាស់រថយន្តគាត់ហ្មងគាត់ទៅណាបាត់ហើយឥឡូវប្រហែលជាគាត់ទៅណាខ្ញុំអត់ដឹងដែរពីអត់ដឹងថាម្ចាស់រថយន្តទៅណាបាត់ហើយហ្មងតែជាម្ចាស់តហ្នឹងចាប់គាត់ទៅណាតែគាត់បោកផ្លាលេងយកទុកអស់បាត់តែតកង់រថយន្តដែលបើកបោហ្នឹងត្រូវសមត្ថកិច្ចយកទៅខណ្ឌហ្នឹងបាទទៅខណ្ឌបាត់ហើយបាទបាទបាទហើយមុនហ្នឹងមានការបកកាយគ្នាជាមួយសមត្ថកិច្ចដោយសារយកសមត្ថកិច្ចគាត់ចង់យកអ្នកបើកបោទៅខណ្ឌដើម្បីសួរនាំបាទដើម្បីសួរឲ្យគឺពោះវិញនឹងច្បាប់ចរាចរណ៍តែបងបងជាម្ចាស់ឡានហ្នឹងអត់ចង់ឲ្យគេយកជន់ដែលបើកវ៉ហ្នឹងទៅទេបាទបានមានការទន្ទឹងតន្ទាក់គ្នាបន្តិចបន្តួចមិញហ្នឹងមានការទន្ទឹងតន្ទាក់គ្នាបាទហើយដល់ពេលក្រោយមកបានគាត់ព្រមព្រៀងគ្នាឲ្យយកអ្នកបើកបងទៅខណ្ឌដោយសម្រួលទៅបានគាត់ក៏បញ្ចប់រឿងរៀងខ្លួនទៅបានបានគេគេយកអ្នកបើកបងហ្នឹងទៅខណ្ឌបានហើយបងបាទនៅតែរថយន្តហ្នឹងនៅតែរថយន្តរបស់ម៉ូតូបាទបានយកទៅឥឡូវបងមានឲ្យសំណពទៅដល់ជាប្រវត្តិដែលគាត់ធ្វើដំណើរតាមបណ្ដោយផ្លូវក៏ដូចជាមុននឹងគាត់ជួលឡានឲ្យរថយន្តតែមុននឹងជួលរថយន្តឲ្យពីណាគេតែយើងត្រូវតែមើលឲ្យច្បាស់នោះអត់ទេខ្ញុំក៏សូមជំរំពរដល់រាជរដ្ឋាភិបាលត្រូវធ្វើការងារនឹងរឹតបន្តឹងឡើងនៃច្បាប់ចរាចរណ៍ស្រុកខ្មែរសូមឲ្យច្បាប់ស្រុកខ្មែរអនុវត្តថាជនបរទេសមួយណាក៏ដោយក៏គ្មានសិទ្ធិបើកបរនៅលើទឹកដីកម្ពុជាដែរបាទសូមមុនឲ្យបើកបរសូមឲ្យបញ្ជាក់លក្ខថាអ្នកឯងមានបានបើកបរឬមួយអ្នកឯងឆ្លងវាសាលាច្បាប់ចរាចរណ៍ស្រុកខ្មែរបានអត់បើឆ្លងច្បាប់សាលារបស់ខ្មែរឡានគឺអ្នកឯងបានមានសិទ្ធិបើកបោហើយមុនជួលឡានគេក៏ម្ចាស់ឡានហ្នឹងត្រូវតែទទួលខុសត្រូវចឹងផងបាទបាទបាទពីប៉ុណ្ណឹងបងសូមអរគុណពេលហ្នឹងណាបងបាទបាទអរគុណចាលោកពូបាទអព្រមិត្តទស្សនិកជននេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍ហើយដែលយើងទទួលខុសព័ត៌មានមកធំហ្នឹងថាមានបាទម្ចាស់រថយន្តចំនួន12នាក់ហ្នឹងគឺជាជនជាតិខ្មែរបាទជនជាតិខ្មែរទេកាងឲ្យចិនទេប្រិមិត្ត
ទៅកាំងឲ្យចិនទៀតហើយជិតខ្មែរដែលមកនឹងគឺមានការទូសារាយគ្នាបាញ់មិញនេះបាទមានការញ៉ាំផ្អើមែនតើហើយចំណែកស្លាកលេខវិញគឺថាបាទកាច់បារីកាច់បារីបាទប្រិមត្តហើយយើងកាច់ចេញបារីគឺស្លាកលេខខេមរៈភូមិន្ទបាទកាច់ចេញបារីកាច់ចេញបារីហើយលឺថាហោមកមានរឿងឈុកគ្នាជាមួយកម្លាំងស្មារតីទៀតបាទអរទីតាំងកន្លែងការនេះគឺតាមប្រដាប់ផ្លូវសាប៉រ៉ូស៊ីស្ថិតក្នុងសង្កាត់កកាប់ទី1ខណ្ឌពោធិ៍សែនជ័យកន្លែងការហែកហើយបែរជាឲ្យគេមកហែកផ្លាក់លេខបងខ្ញុំបាទហែកផ្លាក់លេខហែកខែប្រាក់ខ្ញុំមិនចង់ទៀតបាទតែមកបាទបាទកាយគ្នាទៀតជាមួយស្មាតចិត្តនៅរវាងអូបងមកបងមានកាងឲ្យចិនទៅគេមកខ្មែរតែបងអីខ្មែរបងខ្មែរខ្មែរទៀតប្រិមិត្តបាទកាងឲ្យចិនទៀតអីបាទប្រិមិត្ត2នាក់2នាក់ខ្មែរ2នាក់កាងឲ្យចិនទៀតអីជួលពីបាទអើយខ្មែរខ្មែរជួលឲ្យខ្មែរជួលឲ្យចិនឡានហ្នឹងខ្មែរចឡានខ្មែរតែខ្មែរហ្នឹងដូចគេនិយាយថា PM PM ទៀតឡានហ្នឹងជាលេខកាមេរ៉ាភូមិន្ទហើយពេលនេះជួលឲ្យចិនជីជួលឲ្យចិនជីហើយជួលអាម្ចាស់រថយន្តទៅមិញមកមកឥឡូវទៅអស់ហើយអស់បោកផ្លាកលេខបោកអីបោះចូលឡានហើយបោះចូលឡានហើយបាននិយាយគ្នាអត់ត្រូវអូបាទអូនេះប្រិមិត្តបាក់តែងតែម្ដងណែបាទអូហូទៀតបាទមកខ្មែរកាងឲ្យចិនទៀតហើយយើងឃើញថាចិនឥឡូវថាចង់ពេញក្រុងហើយបាទចិនមើលបន្តបន្តិចប្រិមិត្តបាទអើយចិននោះក៏ចិនម្លេះលោកបាទនេះម៉ូតូរបស់ជនរងគ្រោះរងការខូចខាតយ៉ាងដំណំមែនតើបាទហើយយ៉ាងដំណំមែនតើនៅផ្នែកខាងមុខហ្នឹងតាកំបាំងនេះបាទកំបាំងលាក់ឲ្យកំបាំងបាទអើយដាក់ចិត្តទីបាទស្អាតវិញបាទលាក់តិចទីឲ្យកំបាំងបាយអស់លីងម្ដងបាយយ៉ាងតិចសូម្ដង3បាទប្រិមត្តបាទតែយើងគុំជាលាក់លេខវិញគឺភ្នំពេញ1SV6205 3បាទពីបោះសោហើយកម្លាំងសេដ្ឋកិច្ចលោកក៏បានទៅចុះមកដល់នៅនឹងទីតាំងកន្លែងកាហេតដែរអើយដល់កហើយបាទចិននេះក៏ចិនម្នាក់លោកมันដឹងថាយ៉ាងម៉េចទេខ្មែរកាំងឲ្យតែចិនអើយហើយលាក់លេខខមចេញហើយដាក់ចូលឡានផ្លុកអត់មានខ្វល់បាទនេះមើលប្រិមត្តសិជនក៏ឡើងអ្នកបើកបងណាដែលយើងទទួលព័ត៌មានបឋមមកថាត្រូវសវត្ថកិច្ចឲ្យយកទៅពបអត់ហើយបាទដើម្បីធ្វើការស៊ូនំហើយស្លាកលេខនឹងកាច់ចេញបាទឲ្យស្លាកលេខប្រិមត្តបាទឥឡូវសមត្ថកិច្ចបាទជំនាញការយ៉ាងណាចោលលើគុកក៏បានធ្វើការវាស់វែងបាទទៅលើរជុំទាំងទាំងរជុំទាំងម៉ូតូបាទប្រិមត្តបាទបាទយើងសូមបញ្ជាក់ថាអ្នកបើកបរបាទរជនសនីទំនើបមួយគ្រឿងជំនឿជំនឿចិនមិនមានផ្លាកលេខបាទខមម៉ូខមម៉ូនេះយើងមិនគាត់ដឹងថាផ្លាកលេខគាត់លេខម៉ានទេក៏ប៉ុន្តែយើងបើទទួលបានពីព័ត៌មានបងប្អូនបាទខមម៉ូប្រិមិត្តតែក៏ព័ត៌មាននេះឲ្យក្រុមការងារយើងថាគឺផ្លាកលេខខមម៉ូឲ្យបើកឲ្យជនជាតិចិនផងដែរបាទមិនដឹងថាបើកឲ្យជនជាតិចិនផងដែរស្លាកលេខកាច់បារីស្លាកលេខចិនមកគោដោយអង្គតាក់ចរាចរឲ្យអត់នៅកន្លែងដានហើយមានរថពេអឹមដែលយើងទទួលគាត់មានបឋមមកថាមានពេអឹមគាត់មកដល់បាទជាម្ចាស់ឡានហ្មងមកមកអាងឲ្យជូនជាតិចិនហើយរប្រើអំពើហង្សាដាក់កម្លាំងសន្តិសុខទៀតបាទហើយយើងទទួលគាត់មានបឋមមកបាទ
អរគុណមែនទេមែនខ្ញុំបានមិនបញ្ចប់ការឡាយតែនេះអរគុណមានព័ត៌មានលម្អិតទៀតគឺការអាប់ដេតបន្តទៀតអរគុណមែនទេ